Hello អ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចេញវីដេអូទៀតហើយបាទវីដេអូនេះគឺគ្មានទុនណាបងប្អូនគឺទៅរើសខ្យល់នៅតាមវាលស្រែហ្នឹងឯងមែនតើទៅវីដេអូនេះមិនមែនខ្ញុំអ្នកថតទេគឺប្អូនខ្ញុំអ្នកថតវិញទេបាទហើយវាផ្ញើខ្ញុំកាត់ឲ្យទៅគាត់ថាឲ្យខ្ញុំនឹងចូលទៅលេងផងតែខ្ញុំនេះមិនដឹងទីស្អីទេមិនចេះកាត់មិនចេះចូលទៅលេងអីទេបងប្អូនអើយអធិស្ឋានផងឥឡូវមានតែដាក់ភ្លេងឲ្យមើលសកម្មភាពវារើសខ្យល់ទាំងអស់គ្នាតា ខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ឬសប្បាយតន់មានថ្ងៃរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ឬសប្បាយតន់មានថ្ងៃ ប៊ីយ៉ាតិចតិចកំពុងតែត្រៀមចាំយើងមកបើល្ងាយើងនាំគ្នាមកអាំងភ្លើងហើយតោះដាំមកដើមមកវាបើងបាសជើងសម្រាប់ពីការងារតោះសបាយកុំខ្វល់ច្រើនត្រីដុនស្រោបដោយអំបិលទឹកត្រីកោះហើយដាក់មកទេហិលហើយមានតែគ្រឿងសមុទ្រស្រស់ខ្លែមកឡើងខ្ជិលហូបយកកម្លាំងជាធម្មពលថ្មពើ រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃ បន្ទាប់ពីរើសបានហើយឥឡូវគឺចាប់ផ្ដើមដាក់ស្ងោរបាទដាក់ស្ងោរហើយក៏ទៅធ្វើទឹកជ្រលក់អាហ្នឹងគេហៅទឹកត្រីកោះកុងអាហ្នឹងមិនមែនទឹកត្រីកោះកុងទេច្រឡំគឺទឹកត្រីច្បាច់ក្រូចបាទគឺឃើញគេច្បាច់ក្រូចដែរគឺច្បាច់ហើយគឺចាប់ផ្ដើមភ្លក់តែហ្មងណាប្រៃឡប់ហ្មងអញ្ចឹងអញ្ចឹងអញ្ចឹងបន្ទាប់ពីដាក់ដាំហើយធ្វើទឹកជ្រលក់ហើយលើមកឈរចាំវាឆ្អិនដើម្បីហូបជុំគ្នាអញ្ចឹងណា ក៏និយាយពីនេះពីនោះឥឡូវយើងអត់ដឹងថានិយាយអីទៀតទេមានតែដាក់ភ្លេងតត រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ឬសប្បាយ បន្ទាប់ពីឈរចាំមកសន្ទុះទៅក៏ខ្យងយើងបានឆ្អិនក៏អង្គុយហូបជុំគ្នាទៅនិយាយពីនេះពីនោះមានអ្នកឈរអ្នកអង្គុយអញ្ចឹងណាអង្គុយហូបអង្គុយអីមួយយ៉ាងដែរណាដល់ពេលយើងតនេពីរៀនអីសៅរ៍ទឹកអីមានជុំគ្នាអញ្ចឹងសប្បាយម្យ៉ាងដែរធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយចូលដល់សប្តាហ៍ដើមសប្តាហ៍ថ្មីគឺយើងចាប់ផ្ដើមធ្វើរឿងដែលថ្មីអញ្ចឹងណាមិនថាអ្នកធ្វើការអ្នករៀនដូចតែគ្នាទេបើមានពេលអី relax ខ្លះទៅឥឡូវហ្នឹងគឺតែប៉ុណ្្នឹងហើយជំរាបលាយើងស្ដាប់ភ្លេងហើយអង្គុយមើលគេមកញ៉ាំមុខកម្រាលទាំងអស់គ្នា ខ្ញុំ អូ គិត ខេ អីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ឬសប្បាយតន់មានថ្ងៃ ប៊ីយ៉ាតិចតិចកំពុងតែត្រៀមចាំយើងមកបើល្ងាយើងនាំគ្នាមកអាំងភ្លើងហើយតោះដាំមកដើមមកវាបើងបាសជើងសម្រាប់ពីការងារតោះសបាយកុំខ្វល់ច្រើនត្រីដុនស្រោបដោយអំបិលទឹកត្រីកោះហើយដាក់មកទេហិលហើយមានតែគ្រឿងសមុទ្រស្រស់ខ្លែមកឡើងខ្ជិលហូបយកកម្លាំងជាធម្មពលថ្មពើ រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីតន់មានថ្ងៃរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ឬសប្បាយតន់មានថ្ងៃ ប៊ីយ៉ាតិចតិចកំពុងតែត្រៀមចាំយើង